ថាយើងខ្ញុំកំពុងតែតម្លើងជាមួយនឹងគ្រែពីរជាន់តឥឡូវនេះយើងចូលទៅមើលទាំងអស់គ្នាតែម្ដងទៅនេះគឺជាសកម្មភាពដែលក្រុមការងាររបស់ខាងយើងគឺកំពុងតែធ្វើការតម្លើងជូនអតិថិជនដែលក្នុងមួយបន្ទប់គឺយើងដាក់គ្រែចំនួន2ហើយនេះជាប្រភេទគ្រែពីរជាន់ពណ៌ខ្មៅគ្រែពីរជាន់ខ្មៅខ្នាត1ម៉ែត្រ2គុណនឹង2ម៉ែត្រគ្រែចូលហើយក៏យើងទាញជាមួយនឹងក្បាលគ្រែដើម្បីដាក់ចូលតែម្ដងទៅបន្តមកទៀតគឺយើងត្រូវយកអាស្ដង់របស់វាហ្នឹងគឺធ្វើជាមួយនឹងងាំរបស់វាដែលយើងនៅជាប់គ្រែហ្នឹងណាបងបងបន្ទាប់ពីយើងបានដាក់ពួកងាំវាត្រឹមត្រូវអស់ហើយគឺយើងត្រូវការជន់កែងកែងវាដើម្បីឲ្យវាចូលហាត់ណែនមាំណាបងបង OK យកអាចដារបស់យើងដែលនៅក្នុង set គ្រែហ្នឹងគឺយើងយកមកធ្វើបែបហ្នឹងណានេះហើយបន្ទាប់មកទៀតគឺយើងដាក់ជាមួយនឹងប្រកាន់ដៃដៃហ្នឹងគឺយើងគ្រាន់តែសោកអញ្ចឹងដូចគ្នាហើយនេះដែរគឺងាយស្រួលតម្លើងខ្លាំងមែនតើបងបងឃើញជាក់ស្ដែងក្នុងវីដេអូហ្នឹងរួចហើយគឺយើងតម្លើងតែមួយភ្លែតទេគឺងាយស្រួលយើងគ្រាន់តែតម្លើងហើយគឺយើងយកពូកមកដាក់យើងរៀបជាមួយនឹងកម្រាលពូកជាមួយនឹងខ្នាតជាការស្រេចយើងអាចចូលគេងបានណាទាំងអស់គ្នាដូចខ្ញុំនិយាយចឹងនៅពេលដែលយើងតម្លើងគ្រែរួចហើយគឺយើងយកពូកគ្រាន់តែមកដាក់បែបហ្នឹងមកគឺរួចជាការស្រេចហ្មងយើងអាចបើសិនជាអានេះដោយសារតែយើងតម្លើងឲ្យអតិថិជនគាត់អត់ទាន់ចូលស្នាក់នៅទេយើងគ្រាន់តែតម្លើងចោលឲ្យគាត់សិននៅពេលដែលគាត់ចូលស្នាក់នៅគឺគាត់ហែកជាមួយនឹងថង់ផ្លាស្ទិកហើយរៀបជាមួយនឹងកម្រាលពូកខ្លួនឯងអានេះគឺយើងតម្លើងជូនគាត់បានប៉ុណ្ណឹងបងបងសម្រាប់គ្រែដៃនេះផងដែរគឺជាប្រភេទគ្រែដៃដែលមានសាច់ដែកក្រាស់ធន់មាំដែលយើងអាចធានាបាននៅក្នុងការប្រើប្រាស់បានយូរពេលរបស់ខាងយើងក៏បានតម្លើងរួចរាល់ដែរនៅហើយនៅខាងក្រោយខ្នងខ្ញុំនេះគឺជាប្រភេទអាគារដែលយើងត្រូវតម្លើងគ្រែថ្ងៃហ្នឹងយើងតម្លើងចំនួន20គ្រែដែលមានចំនួន20ឈុតដូចគ្នាបងបងហើយសម្រាប់បងបងเนี่ยគាត់កំពុងតែកំពុងសាងសង់ឲ្យគាឬក៏ខាងរោងចក្រដែលគាត់កំពុងតែត្រូវការជាមួយនឹងឈុតគ្រែ2ជាន់ឬក៏គ្រែ1ជាន់អីបងបងអាចតាក់ទងមកខាងពួកយើងបានពួកយើងមានលក់បោះដុំនិងលក់រាយផងដែរហើយសម្រាប់ព័ត៌មានបន្ថែមបងបងអាច chat ចូលក្នុង page ខាងលើឬក៏តាក់ទងតាម Telegram ខាងក្រោមបានអរគុណ។